នៅក្នុងភាពយុវវ័យដូចកូនណាតើណាគួរថែរក្សាខ្លួនដូចម្ដេចហ្នឹងហើយនៅតែចំណុចមួយគឺ right understanding ការយល់ត្រូវបាទវិធីណាក៏ដោយឲ្យតែបង្កើនការយល់ត្រូវបានវិធីនោះហើយគឺជាវិធីល្អជាវិធីដែលត្រឹមត្រូវបំផុតគឺសមាទិដ្ឋិនឹងតែម្ដងយល់ត្រូវយល់ត្រូវទៅលើរឿងគ្រប់យ៉ាងនៅក្នុងជីវិតរបស់យើងជាពិសេសទៅលើខ្សែវិថីចិត្តជីវិតរបស់យើងនឹងតែម្ដងឃើញរបស់គ្រប់យ៉ាងកើតដោយមានហេតុបច្ច័យត្រឹមត្រូវហ្នឹងហើយយល់ត្រូវនឹងសំខាន់សំបីតែពាក្យយល់ត្រូវនឹងយើងស្ដាប់មិនដឹងថាយល់បានកម្រិតណាទៅទៀតណាយល់ត្រូវនោះជាងកាយយើងជាប់ដោយសេចក្តីប្រកាន់អញយល់ត្រូវអញមិនដែលយល់ខុសទេហ្នឹងខុសហ៎មានអញណាអ្នកយល់ទៅទេតួយល់ត្រូវហ្នឹងគឺជាតួសភាវៈមួយដែលវាឃើញគ្រប់យ៉ាងតាមសេចក្តីពិតមិនមែនឃើញដោយភាពស្មានមិនមែនឃើញដោយគ្រាន់តែគិតតម្រុយមិនមែនឃើញដោយគ្រាន់តែគិតមិនមែនឃើញដោយត្រេះរិះធម្មតាទេគឺឃើញល្មិចវាអញ្ចឹងហើយមានភាពច្បាស់លាស់ហ្នឹងហើយអាចមានការយល់ត្រូវទៅបានវាទល់តែមានការសែបគប់ត្រូវមានការស្ដាប់ត្រូវពូចិត្តយើងទាំងអស់គ្នានេះដូចជាអឺដៃដែលមានរបួសអញ្ចឹងយើងកុំប្រហែសក្នុងការស្ដាប់ទាំងឡាយហ្នឹងក្នុងការស្ដាប់ក្នុងការធ្វើសេចក្តីល្អសែបគប់ទៅដើរធ្វើបុណ្យជាមួយនៅនេះនៅនោះហ្នឹងកុំប្រហែសកុំឃើញថាអូឲ្យតែដើរមួយអ្នកធ្វើបុណ្យសើត្រូវកុំគិតអញ្ចឹងណាគិតអញ្ចឹងយើងរកពលឺអត់ឃើញទេមិនបាច់តែឥឡូវនេះទេសូម្បីសម័យពុទ្ធកាលក៏ដោយគេថាឲ្យតែចូលមួយក្រុមលោកសើត្រូវមិនមែនទេជាទេវទត្តហ្នឹងណាគេមិនលោកមិនភិក្ខុហើយមិនគ្នាសរាប់រយ500អីនោះអញ្ចឹងពេលយើងចូលទៅក្រុមឲ្យយើងថាចាស់ឲ្យទៅវត្តសិតតែត្រូវមែនទេមែនទេកន្លែងហ្នឹងមិនដឹងថាហែកល្មិចឲ្យញាតិញោមដាច់ពីកន្លែងហ្នឹងព្រោះចំនួនច្រើនហ្នឹងធ្វើបាបយើងរារាំងយើងមិនឲ្យឃើញច្បាស់នៅអ្វីដែលជារឿងត្រឹមត្រូវព្រោះយើងរាល់ថ្ងៃឆ្លងកាត់ខ្ញុំកណាអាត្មានិយាយអស់ជាច្រើនឆ្នាំមកព្យុះភ្លៀងដ៏ខ្លាំងបំផុតហ្នឹងរនាំងដ៏ក្រាស់បំផុតហ្នឹងគឺភាកច្រើនគឺគេយកភាកច្រើនហ្នឹងមកហើយដល់ហើយយើងប្តេជ្ញាផ្ដួលជាមួយអាភាកច្រើនហ្នឹងគេចឹងអស់ហើយឃើញអាភាកច្រើនហ្នឹងយើងមិនដែលគិតថាអាខុសអាត្រូវអាម៉េចហ្នឹងវាមិនបានផ្ដោតទៅលើអាហ្នឹងគឺយកតែភាកច្រើនបើភាកច្រើនគេធ្វើអញ្ចឹងទៅហើយការជាប់ជាមួយភាកច្រើនហ្នឹងគឺស្អីគេមិនមែនតួបញ្ញាទេជាប់នឹងភាកច្រើនណាយើងថាយកខាងភាកច្រើនហ្នឹងមិនមែនតួបញ្ញាទេអាហ្នឹងមិនមែនទេតួលោភៈតាតួទិដ្ឋិតាមិនមែនតួបញ្ញាទេតួបញ្ញាអត់បានគិតបរិមាណជាសំខាន់ទេគិតតែពីគុណភាពទេអញ្ចឹងឧទាហរណ៍ថាបើសម្រាប់យើងយល់បន្តិចមិនបាច់យល់ដល់ថ្នាក់បញ្ញាឃើញច្បាស់សភាវៈទេខណៈជាលក្ខណៈមនសិការៈវិចារៈអីពិចារណាធម្មតាហ្នឹងណាទីហៅគេចាក់ស្រូវមកតៅលើដីហ្នឹងហើយនឹងគេបោះពេជ្រមួយដុំប៉ុណ្ណេះដៃហើយគេឲ្យប្រឡែងសត្វពីរទៅមួយសត្វមន់ហើយមួយមនុស្សយើងជាមនុស្សហ្នឹងយើងស្គាល់ពេជ្រច្បាស់ហើយស្គាល់ស្រូវក៏ច្បាស់ដែរហើយគេឲ្យជ្រើសយកតែមួយបើយកស្រូវអត់ពេជ្របើជ្រើសពេជ្រអត់ស្រូវយើងយកអីយកស្រូវមកតៅឬក៏យកពេជ្រមួយដុំឬក៏ថាស្រូវទៅវាជាស៊ីកោតចុះឥឡូវថាចលែនមកតៅចុះឬក៏ដង្កូវមកតៅចុះ ដង្កូវចាក់ដង្កូវមកតៅឈុលហើយបោះពេជ្រមកគ្រាប់ហើយគេប្រឡែងមន់ហើយនឹងយើងទៅយើងទៅរើសដង្កូវឬក៏រើសពេជ្រឬក៏រើសមាសយើងទៅយកអាច្រើនទៀតទេបើសិនជាយើងដឹងច្បាស់ថាតួច្រើននោះជាតកៅសោះតែមួយមែនប៉ុន្តែមួយពេជ្រយកអាមួយណាយកប្រកាសជាយកពេជ្រហើយបើបើកភ្នែកមនុស្សមើលបើកភ្នែកមន់មើលយកតកៅហើយហើយស្អីក៏ដោយឲ្យតែយករឿងច្រើនមកអួតគ្នាហ្នឹងអាត្មាគិតថាគ្នាអ្នកអត់មានដឹងអីសោះហ្មងណាអត់ដឹងអីសោះហ្មងដូចយើងយកសាសនាមកប្រៀបចឹងកាលណានិយាយពីសាសនាតាមសាសនិកគេយកមកអួតអេគ្រីស្ទសាសនាច្រើនណាស់ដល់ខាងមូស្លីមគាត់អួតដែរខាងមូស្លីមក៏ច្រើនដែរដល់ហិណ្ឌូនោះច្រើនគ្រាន់តែឥណ្ឌាហ្នឹង1000លានជាងអានេះយកទៅចំនួនយកមកអួតចឹងហើយដល់យើងអួតចំនួនវាជាជំរឿនឲ្យទៅកើតអីឲ្យទៅកើតសង្គ្រាមកើតការប្រណាំងប្រជែងកើនបាក់ពួកឃើញទេប៉ុន្តែបើមនុស្សយកពីគុណភាពមិនជាបដិបទាទៅកើតការពង្រីកចំនួននេះវាទៅពង្រីកការរស់នៅសមប្រកបត្រឹមត្រូវរស់នៅដោយ peacefully រស់នៅដោយការយល់ដឹងហ្នឹងបើគិតពីគុណភាពអត់ខ្វល់ពីរឿងចំនួនទេតែយើងរាល់ថ្ងៃវាជាប់រឿងចំនួនហ្នឹងចំនួនហ្នឹងអេគេទៅអស់ហើយឯងអីតែឯងប៉ុន្តែយើងបានជាភ្លេចថាយើងតែឯងតាមែនតើយើងតែឯងមិនមែនយើងគ្នាច្រើនទេណាយើងអត់មានគ្នាច្រើនទេរាល់ថ្ងៃអាគិតថាគ្នាច្រើនហ្នឹងមិច្ឆាទិដ្ឋិសុទ្ធអាហ្នឹងតួទិដ្ឋិតាតួសន្មត់ថានៅក្នុងមនុស្សច្រើនហ្នឹងគឺជាការយល់ច្រឡំទេអាហ្នឹងហៅថាសញ្ញាវិបលាសធាតុពិតយើង individually ទេម្នាក់ឯងម្នាក់ឯងទេក្នុងសង្សារវដ្តនេះកម្មណាណានឹងឃើញទេទៅតាមបេណាណានឹងជាម៉ែជាកូនហ្នឹងក៏វាមិនមែនមួយគ្នាណាមែនតែនទៅរៀងរៀងខ្លួនកូននឹងឪហ្នឹងក៏រៀងរៀងខ្លួនឥឡូវដូចញោមប្រុសអាត្មាគាត់ទៅបាត់វាមានពាក្យប៉ុនអីមួយកូនទៀតអត់មានទេនឹងយើងនិយាយមួយដុំមួយដុំផងនិយាយពីសត្វលោកម្នាក់ម្នាក់ផងតែឯងទេមែនតែនទៅហ่าបើហែកបន្តិចទៅទៀតទៅអាយើងម្នាក់ឯងគ្មានទៀតយើងម្នាក់ឯងនឹងគ្មានទៀតមានតែរូបវេទនាសញ្ញាសង្ខារវិញ្ញាណណានឹងមាន5កញ្ចប់ហ្នឹងក្នុងយើងម្នាក់ហ្នឹងដែលយើងថាម្នាក់ឯងហ្នឹងធំពេកផងរឿងអីយើងទៅយល់ថាយើងនៅមាន100នាក់យើងនៅមាន1លាននាក់ឬក៏100លាននាក់កើតបើយើងញែកតែបន្តិចទៅឃើញតែម្នាក់ឯងហ្នឹងមួយដុំអាមួយដុំហ្នឹងម្នាក់ឯងទេអាហែកអាមួយដុំហ្នឹងទៀតមាន5កញ្ចប់អា5កញ្ចប់ហ្នឹងវាមិនមែនមួយគ្នាទៀតវាធាតុមួយមួយផ្សេងផ្សេងគ្នារូបផ្សេងវេទនាផ្សេងសញ្ញាផ្សេងសង្ខារផ្សេងវិញ្ញាណផ្សេងអាមួយកញ្ចប់មួយកញ្ចប់ហ្នឹងហែកទៅខុសៗគ្នាទៀតអារូបមួយកញ្ចប់ហ្នឹងមាន28ក្នុងម្នាក់27ហ្នឹងមានមួយមួយផ្សេងផ្សេងផ្សេងគ្នាទៀតកើតក្នុងកលាបៈផ្សេងផ្សេងគ្នាទៀតឃើញអត់ពាក្យថាផ្សេងគ្នាពាក្យថាមិនរួមគ្នាហ្នឹងបញ្ញាហែកបានបើបញ្ញាហែកដល់អានឹងហើយចំនួនមនុស្សឡើងជាបញ្ហាឃើញអត់អញ្ចឹងបានជាពេលដែលព្រះបរមគ្រូព្រះអង្គត្រាស់ដឹងមកគ្មានចំនួនមកជាសម្ពាធរបស់ព្រះអង្គទេព្រះអង្គមើលតែអ្នកណាដែលមានឧបនិស្ស័យគួរប្រោសបានប៉ុណ្ណោះអ្នកឯងនៅចិត្តនឹងរាប់រយរាប់លានអ្នកក៏ដោយតែបើអត់មានគុណភាពដើម្បីទទួលបាននៅការត្រាស់ដឹងទេព្រះអង្គដើមលងហើយអត់មានភ័យព្រួយអីគាត់នៅចិត្តវត្តអញ្ចឹងត្រូវតកែគៀនកែកែគោគាត់មិនកែនគាត់មិនឲ្យចូលវត្តអត់ណា អត់ជាទិសដៅនោះ120យោជន៍ព្រះអង្គឃើញថាគួរនិយាយគ្នាបានគួរបើកបញ្ញាគាត់បានព្រះអង្គទៅជួនកាលទៅសឹងនោះនឹងក្រាលសង្កដីសឹងចាំនឹងទៀតធ្វើម៉េចឲ្យទៅបញ្យល់គាត់យល់អញ្ចឹងគុណភាព quality not quantity នឹងចឹងអញ្ចឹងធ្វើមិនទៅនឹងគឺត្រូវចម្រើនការយល់ដឹងត្រូវយល់ដឹងត្រូវកើតពីការសែបគប់ត្រូវសែបគប់ត្រូវគឺត្រូវទៅលើអ្នកណាដែលមានការយល់ត្រូវនឹងតែហ្មងពីព្រោះឥទ្ធិពលនៃការសែបគប់នឹងសំខាន់ខ្លាំងមែនទែនបើមិនចឹងមិនមែនពុទ្ធបរមគ្រូព្រះអង្គដាក់រឿងសែបគប់នឹងនៅខាងដើមគេនៃមង្គលជីវិតទេមង្គល38ប្រការសិរីសួស្តីមាន38ប្រការហ្នឹងអាសំខាន់ជាងគេសម្រាប់យើងហ្នឹងព្រះអង្គដាក់ខាងមុខគេហ្នឹងហ្មងការសែបគប់ការសែបគប់ដូចលបែងឬក៏អំពើអីអីអបាយមុខអីផ្សេងផ្សេងយើងកើតមកយើងមិនចេះទេប៉ុន្តែបើយើងដើរចូលមនុស្សអញ្ចឹងអញ្ចឹងច្រើនវាទៅជាយើងយល់ថាបើកើតមកមិនចេះផឹកគឺដូចអត់សំណាងឃើញទេបុគ្គលខ្លះយល់អញ្ចឹងព្រោះអីឃើញគេផឹកគ្រប់គ្នាឃើញអាចំនួនច្រើនវាអូសក្បាលយើងទៅហ៎វាអត់បានអនុញ្ញាតឲ្យយើងបានគិតទេគឺគ្រាន់តែគឺឃើញថាទៅអញ្ចឹងអស់ហើយគឺវាស្រូបវិញ្ញាណយើងទៅហ្មងស្រូបការគិតយើងអស់អាលីងហ្មងតួបញ្ញារបស់យើងអត់បានមកអង្គុយមួយផ្លេតសូម្បីតែមួយផ្លេតក៏មិនដែលបានគិតដែរដែលបានគិតថាតើអាទុសែបសរានឹងខុសឬត្រូវហ៎ចម្រើនឬក៏វិនិច្ឆ័យហ៎មិនដែលបានគិតចឹងទេកាលណាឃើញអាចំនួនច្រើនហ្នឹងគឺអូសក្បាលយើងយកបាត់ហើយមានន័យថាមានក្បាលមែនប៉ុន្តែយើងមិនបានប្រើទេណាអត់បានប្រើណាអត់បានយកមកគិតណាអត់ផងចំណុចហ្នឹងអត់មានគិតទេគឺថាអាចំណុចណាច្រើនគឺទៅបាត់ដែរអញ្ចឹងបានព្រះអង្គថាអាការសែបគប់នោះវាសំខាន់កាលណាយើងនៅក្នុងសង្គមបែបណានៅគៀកមនុស្សបែបណាមនុស្សបែបហ្នឹងជះឥទ្ធិពលដាក់យើងសំខាន់ណាស់រហូតដល់ព្រះអង្គត្រាស់លើកពីឧទាហរណ៍អឺសំបីរុក្ខជាតិហ្នឹងក៏ឆ្លងគ្នាកើតដែរណាកុំមើលងាយការសែបគប់ការនៅរួមការសែបគប់ការប្រស្រ័យតាក់ទងមនុស្សបែបណាកុំថាយើងមិនឆ្លងអីសោះហ្នឹងហើយដំបូងវាជាអត់អីម្ដងអត់អីយូរយូរយូរវាឥទ្ធិពលវាច្រើនគឺច្រើនអញ្ចឹងមានរឿងដែលស្ដេចនឹងបានពូជស្វាយហ្នឹងដូចបានមកពីពួកទេវតាផងមិនដឹងអាត្មាចាំមិនច្បាស់ប៉ុន្តែដឹងថាពូជស្វាយហ្នឹងវាផ្អែមរសជាតិហ្នឹងវាឆ្ងាញ់ខ្លាំងហ្មងហើយដូចគេសុំពូជមិនបានផងមិនអោយគេផងស្ដេចហ្នឹងអាត្មាចាំមិនច្បាស់រឿងហ្នឹងប៉ុន្តែចាំច្បាស់កន្លែងថាធ្វើម៉េចធ្វើឲ្យស្វាយហ្នឹងវាលែងផ្អែមអញ្ចឹងសុំមិនបានស្ដេចនៅនគរដទៃហ្នឹងបញ្ជូនបរោះម្នាក់ឲ្យបំបន្លំខ្លួនមកបំរើដើម្បីធ្វើឲ្យស្វាយហ្នឹងលែងផ្អែមអញ្ចឹងទៅគេឆ្នៃគេដាំដើមបដូលពេជ្រដើមណាល្វីងឲ្យគៀកគៀកមួយស្វាយហ្នឹងដើម្បីឲ្យរឹសហ្នឹងវាចាក់ចូលគ្នារឹសហ្នឹងវាចាក់ចូលគ្នាហ្នឹងវាឆ្លងជាតិល្វីងអញ្ចឹងស្វាយដែលធ្លាប់តែឆ្ងាញ់ធ្លាប់តែផ្អែមហ្នឹងវាទៅជាល្វីងកើតប៉ុន្មានព្រះបរមពុរិស័ទកាលនោះជាបរោហិតហ្នឹងស្ដេចឲ្យចុះទៅមើលថាស្វាយហ្នឹងវាល្មិចបានវាទៅជាល្វីងអញ្ចឹងបានលោកទៅត្រួតពិនិត្យមើលឃើញដើមបដូលពេជ្រវាពាត់ជុំវិញតកុលហ្នឹងអញ្ចឹងអារឹសវាចាក់ចូលគ្នានោះឆ្លងរសជាតិទៅជាល្វីងកើតព្រះអង្គបញ្ជាក់ណាអំបាលរុក្ខជាតិពូជផ្សេងគ្នាកាលណាដាំចូលគ្នាចាក់រឹសចូលគ្នាគង់ឆ្លងគ្នាបានដូច្នេះអ្នកទាំងឡាយកុំមើលងាយការសែបគប់ឲ្យសោះកុំគិតថាអញមិនអីទេចូលទៅមិនអីទេអញឆ្លងតាមគេកុំច្បាស់ក្នុងចិត្តពេកបើបញ្ញាពុទ្ធព្រះអង្គប្រាប់ថាវាមិនខ្លាំងទេធជននេះអត់ខ្លាំងសោះ គឺសង្គមស្រូបទាញអស់ហើយអត់មានខ្លាំងអីទេអត់មានខ្លាំងអីទេមនុស្សជុំវិញល្មិចភាកច្រើនដែលខ្លួនឯងនៅជាមួយនឹងវាឆ្លងហើយហើយអាឆ្លងភាកច្រើនហ្នឹងគឺឆ្លងអាទៅអាក្រក់ហ្នឹងវាលឿនជាងអាឆ្លងមកល្អព្រោះសន្តានយើងវាមកដោយមានកិលេសស្រាប់រឿងមួយទៀតអឺអ្នកកងវិលសេះអញ្ចឹងលោកលើករឿងឧទាហរណ៍អ្នកកងវិលសេះថ្ងៃមួយហ្នឹងគេដូរអ្នកកងវិលសេះហើយអ្នកកងវិលសេះហ្នឹងអឺពីជើងដើរខ្ចកជើងខ្ចកដើរទៅដល់ឃើញមួយថ្ងៃហើយមួយថ្ងៃទៀតមួយថ្ងៃហើយមួយថ្ងៃទៀតដឹកសេះហ្នឹងទៅសេះហ្នឹងវាយល់ថាអឺអ្នកនេះកំពុងបរៀនអញឲ្យដើរអញ្ចឹងចាំពេលហ្នឹងមកសេះហ្នឹងវាដើរទៅខ្ជឹកខ្ជឹកខ្ជឹកតាមអញ្ចឹងវាយល់ថាម្ចាស់កំពុងបរៀនណាទោះបីជាអ្នកនោះមិនមានចេតនាបង្រៀនប៉ុន្តែដោយសារសេះហ្នឹងវាឃើញរឿយរឿយវាឃើញរឿយរឿយវាយល់ថាអញគួរតែធ្វើអញ្ចឹងដែរលោកសរុបមកទៀតណាសូម្បីតែសត្វតិរិឆានហ្នឹងមិនបាច់មានភាសានិយាយផងគ្រាន់តែឃើញកាយវិការយើងរឿយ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 ហ្នឹងក៏វាអាចឆ្លងតាមដែរមនុស្សដូចគ្នានៅជាមួយមនុស្សបែបណាញឹកញឹកញយញយញឹកញឹកញយញយវានឹងឆ្លងឥទ្ធិពលតាមដោយមិនដឹងខ្លួនវាទៅម្ដងតិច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 អត់ដឹងខ្លួនទេអត់ដឹងខ្លួនទេរហូតអាសារធាតុទាំងអស់នោះវាជ្រាបពេញនៅក្នុងខ្លួនរបស់យើងយើងមិនដឹងថាយើងខុសទេអត់ទេអត់ដឹងខុសទេដូចជំនឿផ្ដេសផ្ដាស់ពីណាកើតមកជឿស្រាប់ពីណាកើតមកទៅបន់ស្រាប់អត់ទេអត់មានទេអ្នកដែលបន់ស្រន់ដុតធូបរាល់ថ្ងៃហ្នឹងទៅចងអំបោះក្តីទៅលោរលោកស្រោចទឹកក្តីហ្នឹងអត់មានចេះពីពោះម៉ែមកទេអត់មានទេប៉ុន្តែកើតមកឃើញសង្គមគេធ្វើអញ្ចឹងឃើញគេស្រូបអស់ហើយយើងថាយើងឆ្លាតមិនទៅសួរយើងឆ្លាតតាណាដែលប្រើបញ្ញាពីអង្កលយើងធ្វើតែការស្រូបទាញរបស់សង្គមហ្នឹងឃើញឃើញអាត្មាលើកនេះមិនមែនចង់និយាយថាវាអន់ទេប៉ុន្តែចង់និយាយថាមានរបស់ល្អមិនដែលប្រើចឹងទេតាមពិតយើងកើតមកហ្នឹងមានសម្បត្តិពេញបរិបូរណ៍មានលក្ខណៈពេញគ្រប់គ្រាន់ប្រដាប់គិតប្រដាប់ពិចារណាយើងមានទាំងអស់តែមិនដែលប្រើទេគេមិនដែលប្រើតាមតែគេអូសទៅហ្នឹងហើយហើយរឿងហ្នឹងមិនមែនតែយើងឥឡូវសម័យពុទ្ធកាលក៏អញ្ចឹងដែរបានព្រះអង្គថាការសេពគប់ហ្នឹងសំខាន់សំខាន់ខ្លាំងហ្មងណាមិនមែនសំខាន់លេងទេសំខាន់មែនតេនហ្មងគឺជាទ្វារនៃព្រហ្មចរិយធម៌ហ្មងការសេពគប់ហ្នឹងហើយតែសេពគប់មិនត្រូវហើយទៅហើយទៅហើយដូចប្របាទជាសតុសេពគប់ទេវទត្តអញ្ចឹងឃើញទេសំបីត្រូវចម្រើនមគ្គផលបានវាទៅជារារាំងអញ្ចឹងស្អីដែលរនាំងរបស់យើងរាល់ថ្ងៃគឺយើងមើលភាកច្រើនហើយអ្នកបានលើតមួយមួយយល់មួយមួយច្បាស់មួយមួយលះជំនឿផ្ដេសផ្ដាស់ដែលមកសារភាពប្រាប់អាត្មាហ្នឹងគឺមនុស្សពួកគាត់មិនមើលភាកច្រើនទេអាហ្នឹងមនុស្សចេះប្រើរបស់មានហើយគឺគាត់ឆ្លាតដែរតើដល់គាត់អង្គុយគិតអង្គុយពិចារណាស្ដាប់ទៅវាយល់អញ្ចឹងអាធាតុយល់ហ្នឹងលែងជ្រើសអាចំនួនច្រើនហើយជ្រើសថាផ្លូវហ្នឹងអញគួរដើរអញគួរធ្វើណាដោយកាលអាត្មាទៅអាមេរិកមួយអញ្ចឹងមានបងម្នាក់គាត់អ៊ីស្លាមខ្មែរអ៊ីស្លាមអាត្មាលើករឿងអីទេកាលហ្នឹងអឺអ្នកដែលស្អប់ជាងគេមានណាជាងពពុទ្ធទេពពុទ្ធនិយាយវាអត់ដូចគេគេឲ្យទៅគោរពព្រះបូជាព្រះបន់ស្រន់ព្រះពពុទ្ធអត់ផងហ្នឹងពពុទ្ធឲ្យមានខ្លួនឯងទីពឹងហើយទៅសួរមើលអ្នកគេដែលមិនមែនគោរពតាមឱវាទព្រះអង្គឬក៏សិក្សាតាមឱវាទព្រះអង្គមានពីណាមកចូលចិត្តទៅសួរគ្រីស្ទៀនមកទៅសួរមូស្លីមមកមានពីណាមកស្ដាប់ព្រះអង្គដល់គាត់ថាមានកណា កណាមួយដែរតែគាត់គាត់អ៊ីស្លាមហ្នឹងហើយប៉ុន្តែគួរឲ្យអនុមោទនាការតាំងចិត្តរបស់គាត់ណាយើងមិនមែនមកអថាអូបានគាត់មកជួលពុទ្ធសាសនាយើងអដោយសារក្នុងនាមថាគាត់មកកាន់ពុទ្ធសាសនាអាត្មាអត់មានអអីចឹងទេគឺថងតែគាត់យល់ត្រូវយល់ត្រូវឯនោះទេណាហើយយើងដឹងហើយថាក្នុងការប្រកាន់របស់បងប្អូនអ៊ីស្លាមប្រកាន់ណាតែកាលណាមិនគោរពតាមអ្វីដែលពុព្វបរោះប្រាប់មកនរណាបែកសាសនាអីហ្នឹងនៅតាមអាត្មាដឹងតាមគាត់ទេណាគេអត់រាប់រកទេបងប្អូនគេអត់រាប់រកគឺគេគំរាមហ្មងតាហ៊ានចេញពីមូស្លីមតាហ៊ានអីហ្នឹងគឺគេអត់រាប់រកទេហ្នឹងហើយប៉ិនអាការគំរាមបែបហ្នឹងទាល់បញ្ញាគាត់វាកើតវាអត់ជាសម្ពាធទេព្រោះគាត់ឃើញថាអាផ្លូវត្រូវហ្នឹងវានៅតែណែគេលះបង់គាត់តែគាត់អត់លះបង់បងប្អូនណាគាត់នៅតែរាប់រកគាត់នៅតែគោរពឪពុកម្ដាយគាត់នៅតែរាប់អានបងប្អូនតែបងប្អូនមិនរាប់គាត់រឿងជារឿងរបស់គេគាត់ច្បាស់អញ្ចឹងអាច្បាស់អញ្ចឹងស្អីគេមាននេះថាមែនទេតួបញ្ញាវាកើតឡើងតួបញ្ញាកើតឡើងវាមាន decisive មានការសម្រេចចិត្តបានព្រោះសត្វលោកម្នាក់ឯងតាឃើញទេតែកាលណាយល់ថាម្នាក់ឯងពិតប្រាកដវាអត់អញ្ញាអញ្ញៃទេព្រោះឃើញទេការបដិបត្តិត្រូវនឹងចុងក្រោយត្រូវលះទាំងអស់បានទៅរួចបលិពោតហៅថាបលិពោតបលិពោតនឹងគឺគ្រឿងជំពាក់គ្រឿងជំពាក់ឧទាហរណ៍ថាដោយសារញាតធ្វើឲ្យយើងនឹងចម្រើនការយល់ដឹងអត់បានធ្វើឲ្យយើងនឹងមិនអាចចម្រើនកុសលធម៌បានអញ្ចឹងបើញាតនឹងជាគ្រឿងរារាំងញាតនឹងគឺជាគ្រឿងបលិពោតបលិពោតមានន័យគ្រឿងជំពាក់គ្រឿងខ្ទាស់ហ្នឹងហើយអញ្ចឹងទល់រួចពីញាតនឹងមួយទៀតអានឹងហៅថាលះញាតបលិពោតបានណាប៉ុន្តែមិនមែនញាតលះញាតទេស្ដាប់ឲ្យតន់ណាមិនអឺចឹងតែបដិបត្តិធម៌លះបងញាតអស់មែនទេមិនមែនលះញាតទេគឺលះការជាប់ជំពាក់ក្នុងញាតតែនៅសង្គ្រោះដោយធម៌ដដែលឃើញទេអអ្នកគ្រប់គ្រងវត្តច្រើនមិនមានពេលសិក្សារៀនសូត្របដិបត្តិទេពីព្រោះអីជាប់អាវាសបលិពោតអាវាសបលិពោតមានន័យថារវល់តែពីរឿងមើលវត្តហ្នឹងកសាងនេះកសាងនោះធ្វើនេះធ្វើនោះចង្រៃណាសក្រាចភាកច្រើនគ្មានបានរៀនទេមានបានរៀនទេហើយថានឹងត្រូវណាថាមិនមែនទេកំពុងជាពាក់ហើយជាពាក់ហ្នឹងក៏គ្មានតណារួចទេកុំមកយកគុណសម្បត្តិថាអូកសាងវត្តបានច្រើនអត់ទេមិនមែនជាគុណសម្បត្តិរបស់លោកសង្ឃទេអាហ្នឹងគឺជាតួជាពាក់របស់លោកសង្ឃអាចជាពាក់រវល់ណាមិនបានរៀនទេអានោះមើលនេះមើលនោះការកសាងនេះការកសាងនោះហេប៉ុន្តែយើងច្រឡំឲ្យគុណសម្បត្តិហងៃនេះឲ្យទៅសក្រាចណាអស់ជីវិតទៅសុគតទៅយើងនាំគ្នាសូត្រប្រវត្តិអូកសាងបាននេះកសាងបាននោះហ្នឹងហើយហើយតាមពិតអានឹងព្រះអង្គថាអាវាសបលិពោតអូចុះអញ្ចឹងដល់បដិបត្តិធម៌ឡើងមើលឡើងគិតណាថាអត់ទេនៅគិតដដែលតែគិតដោយបញ្ញាមិនមែនគិតដោយជាពាក់ចេះប្រើមនុស្សយើងឲ្យការងារគេខ្លះទៅឲ្យវត្តមានគ្រូសូត្រមានលោកគ្រូនេះមានលោកគ្រូនេះយើងចែកការងារឲ្យគេវាលែងជាពាក់យល់ទេតែការគ្រប់គ្រងនៅធម៌នឹងមានបញ្ហាជួយដោះស្រាយតែមួយថ្ងៃមួយថ្ងៃមិនមែនក្បាលនៅតែនឹងទេមែនទេមែនសោះគឺដោះតែចំណុចណាវាទៅមិនរួចកន្លែងណាគេទៅរួចបរិញ្ញាគេធ្វើទៅអាហ្នឹងលះបលិពោតបានហើយដូចពពុទ្ធអញ្ចឹងអមួយទៀតគណៈបលិពោតសុទ្ធតែគ្រឿងរារាំងទាំងអស់គណៈបលិពោតហ្នឹងគឺក្រុមពួកគ្នាច្រើនហ្នឹងហើយដែលរារាំងដែលអាត្មាកំពុងនិយាយណាគណៈហ្នឹងមានក្រុមវងពួកមនុស្សច្រើនយើងជាពាក់ជាមួយអ្នកច្រើនអាចជាពាក់ចំនួនច្រើនហ្នឹងក៏ធ្វើមិនឲ្យបញ្ញាដោះដែរធ្វើមិនឲ្យបញ្ញាដោះទេហើយ បរិស័ទយើងរាល់ថ្ងៃទាំងសង្ឃទាំងកុហកហ្នឹងគឺយើងមើលគណៈហ្នឹងឯងមើលក្រុមហ្នឹងឯងមើលពួកហ្នឹងឯងមើលខាងណាច្រើនយកខាងហ្នឹងដល់យកខាងណាច្រើនយកខាងហ្នឹងមានន័យថាมันបានយកបញ្ញាយកមកប្រើទេបញ្ញាវាអត់កើតតែហ្មងគឺមើលតែខាងណាច្រើនទៅខាងហ្នឹងហ្នឹងហើយយើងទៅរកត្រូវមិនឃើញនៅក្នុងវងមនុស្សដែលមានកិលេសហ្នឹងនៅក្នុងវងមនុស្សសំមនុស្សមានកិលេសយើងទៅរកត្រូវមិនយើងទៅរកសច្ចធម៌មិនឃើញច្រើនច្រើនមែនណាប៉ុន្តែពេលស្លាប់ស្លាប់តែឯងណាសំបីតែស្លាប់នៅកោះពេជ្រនឹងក៏ដោយយើងថាស្លាប់ច្រើនណាប៉ុន្តែចុតិវិថីចិត្តតែឯងទេកុំច្រឡំអេមិនស្លាប់តែអញណាស្លាប់ទាំងអស់គ្នាអានឹងទាំងអស់គ្នាគ្រាន់តែនិយាយទេប៉ុន្តែវិថីជីវិតស្លាប់ទោះបីស្លាប់100អ្នកនៅនឹងក៏ដោយប៉ុន្តែស្លាប់តែឯង individually អញ្ចឹងហើយយើងមើលកន្លែងដែលស្លាប់ច្រើនមិនមែនស្លាប់ក្នុងព្រៃមិនមែនស្លាប់ក្នុងទីស្ងាត់គឺកន្លែងកោះកព្រោះមនុស្សប្រមាថឃើញទេគឺមនុស្សប្រមាថឆ្លងកូវីដរាល់ថ្ងៃក៏មិនមែនឆ្លងពេលនៅម្នាក់ឯងឆ្លងពេលជុំគ្នាយើងមិនមានអារម្មណ៍សភ័យខ្លាចអីប្រមាថពួកគេក៏ដើរអញក៏ដើរក៏មិនយល់ថាស្លាប់តែថាមែនទេស្លាប់ស្លាប់តែឯងស្លាប់នៅកណ្ដាលក្រុងក៏ដោយស្លាប់នៅកណ្ដាលព្រៃក៏ដោយស្លាប់នៅផ្ទះស្ងាត់ក៏ដោយស្លាប់ក្នុងមន្ទីរពេទ្យក៏ដោយតែស្លាប់ឯណាក៏ចុតិតែម្នាក់ឯងដែរហ្នឹងហើយអញ្ចឹងសរុបមកវិញការសេពគប់ត្រូវគ្រប់យ៉ាងនឹងត្រូវសេពគប់ខុសគ្រប់យ៉ាងនឹងបាត់បង់អញ្ចឹងបាននៅក្នុងមង្គលសូត្រហ្នឹងព្រះអង្គអត់យកពីការប្រព្រឹត្តធម៌ដាក់ខាងមុនទេសេពគប់ត្រូវសិនហើយដែលឈ្មោះថាបដិរូបទេសក៏ព្រះអង្គនិយាយពីបដិរូបទេសចកធោបដិរូបទេសសប្បរសោសប្បរសាសប្បរសោប្រសង្សេវៈហើយនឹងអត្តសមាបនិភិពពេកតបញ្ញតាឃើញទេនៅក្នុងប្រទេសសំគួរបានសេពគប់ត្រូវកាលណាសេពគប់ត្រូវទៅតម្កល់ខ្លួនត្រូវនឹងដូចសំណួរមិញអញ្ចឹងណាមកធ្វើម៉េចដើម្បីឲ្យរស់នៅត្រូវនោះណានោះក្នុងជីវិតប្រចាំថ្ងៃថាធ្វើម៉េចដើម្បីប្រតិបត្តិប្រចាំថ្ងៃឲ្យត្រូវនោះរស់នៅកន្លែងត្រូវសេពគប់មនុស្សត្រូវហ្នឹងហើយជាបច្ច័យអាហ្នឹងបានថាចកធម៌វិវិលរស់នៅកន្លែងត្រូវសេពគប់ត្រូវវិលទៅរកការតម្កល់ខ្លួនត្រូវអាកន្លែងកល់ខ្លួនត្រូវហ្នឹងគឺបដិបត្តិត្រូវហើយហ្នឹងហើយបើរស់នៅកន្លែងខុសសេពគប់ខុសរៀបចំខ្លួនខុសព្រោះយើងមិនមែនពូជពពុទ្ធទេភាគច្រើនហ្នឹងមិនមែនពូជពពុទ្ធទេពូជសាវកពូជមនុស្សសាមញ្ញពូជមនុស្សខ្ជិលគិតពូជពពុទ្ធមនុស្សគិតកើតពីចិនតាមរយៈបញ្ញាច្រើនតែមិនមែនជាពូជពពុទ្ធនឹងកើតពីការលឺស្អីស្អីពីការឃើញពីការលឺមកវិញពីការឃើញពីការលឺអាហ្នឹងឯងស្រូបទាញយើងប៉ុន្តែបើពូជជាជាពពុទ្ធពូជជាបច្ចេកពុទ្ធកើតពីការរែងពីក្នុងទៅអត់យកអាខាងក្រៅនឹងធំទេឈ្មោះអឹមសុកអឿអឹមសុកអឿសួរថាសូមឲ្យអាត្មានឹងជួយពន្យល់អន្តរាយិកធម៌5យ៉ាងអន្តរាយិកធម៌នេះគឺធម៌ដែលធ្វើឲ្យអន្តរាយដល់មគ្គផលណាឬក៏សំបីតែសុគតិហ្នឹងក៏រារាំងដែរមាន5ជាមើលអាត្មារាប់គ្រប់ឬអត់ទេហើយគ្រប់5ទៅបានហ្នឹងវាពាក់ព័ន្ធនឹងអ្នកបួសដែរបានគ្រប់5វាពាក់ព័ន្ធនឹងអនាវិតកមន្តរាយនេះបើកុហកមិនមានអាបត្តិទេតែបើប្រព្រឹត្តទុច្ចរិតក៏វាទៅជាមួយគ្នានឹងដែរប៉ុន្តែវាពាក់ព័ន្ធនឹងការប្រព្រឹត្តកន្លងសិក្ខាបទអនាវិតកមន្តរាយគឺការប្រព្រឹត្តកន្លងសិក្ខាបទដែលជាសិក្ខាបទរបស់ភិក្ខុសាមណេរ ចាប់តាំងពីតន្តកម្មទៅអ្នកសនាង្គៈទៅអានឹងសម្រាប់សាមណេរហើយចំពោះភិក្ខុគឺអាបត្តិទាំងអាបត្តិស្រាលទាំងអាបត្តិធ្ងន់ហ្នឹងការប្រព្រឹត្តកន្លងសិក្ខាបទហើយមិនបានធ្វើទៅតាមកម្មឲ្យបានត្រឹមត្រូវគឺហាមផលនៅហាមឃាត់នៅមគ្គផលសួគ៌ណាសម្រាប់អ្នកបួសបាទហ្នឹងហើយទី2ហៅថាអរិយុពវេទអរិយុពវេទគឺការជេរបតិចចំពោះព្រះអរិយៈដែលជាអ្នកមានគុណធម៌ខ្ពស់ហើយមិនបានសុំខមាទោសមិនដឹងខ្លួនមិនបានសុំខមាទោសខមាទោសមិនមែនមកពីភ័យគឺមកពីដល់ទល់តែដឹងខ្លួនថាខុសហើយបានសុំខមាទោសទៅទៅឈប់រារាំងប៉ុនបាបកម្មនៅតែត្រូវឲ្យផលដដែលទេវាគ្រាន់តែវាមិនរារាំងមគ្គផលហ្នឹងនឹងមួយទៀតទៅហើយមួយទៀតទិដ្ឋិវិបត្តិហ្នឹងគឺមិច្ឆាទិដ្ឋិមិច្ឆាទិដ្ឋិហ្នឹងក៏រារាំងសុខសួនពៀនដែរវាធ្លាក់ចូលទៅដល់និយតមិច្ឆាទិដ្ឋិអីហ្នឹងហើយមួយទៀតនោះគឺអនន្តរិយកម្មអនន្តរិយកម្មមានសម្រាប់មេដាសម្រាប់បិតាសម្រាប់ព្រះរហន្តសង្ឃភេទបំបែកសង្ឃលោហិតុបាតៈហ្នឹងគឺញ៉ាំងលោហិតព្រះពុទ្ធហ្នឹងឲ្យពុះពងឡើងហ្នឹងក៏នាំឲ្យហាមមគ្គផលនិព្វានដែរសាធុហ្នឹងអាត្មារាប់មិញដូចបានតែ4នឹកខ្វះមួយទៀតអ្នកណានឹកឃើញជួយប្រាប់ផងដល់នឹកចឹងទៅដូចភ្លេចមួយហើយជីវិតឯករាជ្យសួរថាអរិយទ្រព្យមានន័យដូចម្ដេចអរិយទ្រព្យមានន័យពីរយ៉ាងមួយជាទ្រព្យដ៏ប្រសើរដែលមិនមានអីបំផ្លាញបានទ្រព្យក្នុងលោកនេះជាសម្បត្តិក្រៅខ្លួនក្តីសម្បត្តិគឺញាតិក្តីគឺអាចវិនិច្ឆ័យអាចគេដណ្ដើមបានអាចទឹកឆេះភ្លើងភ្លើងឆេះទឹកលិចបានប៉ុន្តែអរិយទ្រព្យជាទ្រព្យដ៏ប្រសើរហ្នឹងមិនអាចអ្នកណាមកដណ្ដើមបានទេហ្នឹងន័យមួយយ៉ាងហើយន័យមួយយ៉ាងទៀតជាទ្រព្យរបស់ព្រះអរិយៈណាជាទ្រព្យដ៏ប្រសើរដែលព្រះអរិយៈទាំងឡាយលោកតែងមានហ្នឹងហើយពុទ្ធជនហ្នឹងមានខ្លះខ្លះប៉ុន្តែបើជាព្រះអរិយៈហ្នឹងគឺមានជានិច្ចអរិយទ្រព្យហ្នឹងមានហើយទ្របហ្នឹងបាលីហៅថាធនៈធនៈទ្របដូចធនធានយើងប្រើពាក្យធនធានហ្នឹងជាអរិយធនៈចែកទៅវាមាន7មានសទ្ធាធនៈមានទ្របគឺសទ្ធាសីលធនៈទ្របគឺសិលចាគៈធនៈទ្របគឺចាគៈនឹងមានហិរិធនៈអតបៈធនៈជាទ្របរបស់ព្រះអរិយនឹងសុតៈគឺការស្ដាប់ត្រូវបញ្ញាគឺការយល់ត្រូវដឹងត្រូវចំពោះសភាវៈហ្នឹងគឺសុទ្ធតែជាអរិយទ្រព្យដ៏ប្រសើរបាទបុគ្គលឯណាទោះបីនៅក្នុងលំដាប់នៃការរស់ក្នុងកម្រិតណាក៏ដោយទាំងអ្នកមានអ្នកក្រមធ្យមអីក៏ដោយបើមាននៅសទ្ធាជាដើមហ្នឹងនៅក្នុងអរិយវិន័យមិនមែនជាអ្នកក្រទេគឺជាអ្នកមាននៅក្នុងអរិយវិន័យបាទអ៊ីងលីអេងលីហ ហួតាមស្គាល់ហួហ្នឹងហហហួណាអើយសូមលោកគ្រូជួយឲ្យយោបាតតើគួរចិញ្ចឹមកូនប្រដៅកូនបែបណាដើម្បីកុំឲ្យកូនចំណែនគ្នាអឺយើងត្រូវដឹងថាបទជននេះគឺចំណែនមិនអាចអត់ទេប៉ុន្តែចំណែនតិចចំណែនច្រើនវាអាស្រ័យកត្តាពីរយ៉ាងទី1ជាសន្តានរបស់កូននោះទី2ការដែលយើងអត់មានភាពតលយៈភាពក្នុងការលើកសរសើរឬក៏បន្តបង្អាប់កូនស្រឡាញ់កូននោះមកពីម៉ែឪដែរវាជាបច្ច័យទាំងសងខាងហ្នឹងព្រោះចរិតកូនអត់ដូចគ្នាទេខ្លះក៏ឆ្លាតខ្លះមិនសូវឆ្លាតខ្លះក៏ទន់ភ្លន់ខ្លះក៏រៀងមិនសូវទន់ភ្លន់អញ្ចឹងទៅហើយកាលណាយើងសំដែងការខឹងការបន្ទោសកូនណាដែលយើងមិនចូលចិត្តនឹងខ្លាំងខ្លាំងនឹងមុខកូនមួយទៀតឬក៏កូនខ្លះបានធ្វើសេចក្តីល្អមកលើយើងហើយយើងសំដែងអាការពេញចិត្តពេញថ្លើមប្រៀបផ្ទឹមហ្នឹងហើយកូនខ្លះដែលគាត់ក្រខ្សត់ឬក៏មិនសូវមានអីឲ្យយើងមិនសូវលើកមិនសូវសរសើរអីចឹងអាខ្លួនមិនបានធ្វើល្អផងវាចំណែននឹងសេចក្តីល្អរបស់គេផងហ្នឹងហើយប៉ុន្តែយ៉ាងណាក៏ដោយដូចអាលើកខាងដើមអញ្ចឹងថាភាពច្រណែននេះអឺកុំថាឡើយត្រឹមយើងសំបីប្រពុតហ្នឹងក៏មិនអាចបដៅពីណាដែលជាបទជនហ្នឹងកុំឲ្យចំណែនបានដែរហ្នឹងហើយកុំឲ្យឆ្លោះគ្នាកុំឲ្យចំណែនគ្នាប្រពុតក៏អាចធ្វើបានដែរធ្វើមិនបានមានពេលខ្លះព្រះអង្គចោលរត់ចោលវត្តនៅឆ្លោះគ្នា92ក្នុងនេះស្ដេច92ណាលោកធ្វើវត្តនៅ92ហ្នឹងហ្មងកន្លែងភិក្ខុ1000អង្គឆ្លោះគ្នាបែកជាពីរក្រុមព្រះហាមមិនស្ដាប់ហ្នឹងហើយអញ្ចឹងបានយើងវិនិច្ឆ័យបុគ្គលខ្លះយើងវិនិច្ឆ័យអត់ត្រូវគេថាលោកល្អគាត់នឹងល្អស្អីបដៅតកូនខ្លួនឯងមិនបានក្នុងកូនគាត់ទៅធ្វើស្រីខូចបាត់ហើយគាត់នឹងទៅល្អស្អីយើងវិនិច្ឆ័យអញ្ចឹងអត់ត្រូវទេអញ្ចឹងយើងថាប្រពុតដែរប្រពុតល្អស្អីបដៅតែទេវតតមិនបានផងមិនថាអញ្ចឹងមែនទេណាប្រពុតល្អស្អីទៅបដៅកោលិកាលិកៈមិនបានផងប្រពុតអស់ចាអីគ្រាន់តែចេញចាមួយប្រុសមិនបានផងពីព្រោះប្រុសបានតែអ្នកមានឧបនិស្ស័យកូនក៏អញ្ចឹងកូនក៏អញ្ចឹងដែរយើងបទជននេះណាទៅដល់អរិយបុគ្គលស្ដេចកោពឹមពិសាណាបាទជាសតុហើយកាលនោះព្រះនោះនឹងផងហ្នឹងគាត់ជាអរិយបុគ្គលទៀតណាមិនត្រឹមបដៅមិនបានធម្មតាទេចុងក្រោយកូនស្លាប់ទល់បានណាស្លាប់ដោយសារកូនដូច្នេះ be ready for everything that would be happen អញ្ចឹងត្រូវតែរួចរាល់សម្រាប់ទទួលនៅអ្វីគ្រប់យ៉ាងដែលអាចកើតឡើងប៉ុន្តែយើងមិនមែនថាបដោយទេដូចអាថាអញ្ចឹងថាពុកម្ដាយនៅអាស៊ីយើងភាគច្រើនខ្វះរឿងមួយខ្វះការលើកទឹកចិត្តកូនច្រើនតាស្ដីបតោសប្រអាប់កុំទេចិត្តចុះហ្នឹងហើយបតោសប្រអាប់គំរាមហើយនៅពេលដែលមិនពេញចិត្តកូនខ្លួនឯងតាំងព្រាមមួយកូនគេមែនទេឯងនេះមិនច្រឡំគេឯងមកគេងក់គេចេះគេអានឹងធ្លាប់ជាកូនទាំងអស់គ្នាកុំភ្លេចកាលយើងនៅកូនណាយកអារម្មណ៍យើងកាលយើងនៅកូនយកមកដាក់រឿយរឿយថាអឺសំបីព្រះបរមគ្រូក៏ព្រះអង្គថាអ្នកទាំងឡាយកុំនិយាយពីអាក្រក់នឹងអ្នកណាឡើយពីព្រោះអឺអ្នកដែលអ្នកជេរស្ដីឲ្យហើយគេនឹងតបតដោយពាក្យអាក្រក់ឬក៏អំពើអាក្រក់វិញមិនខានអញ្ចឹងកូនអញ្ចឹងជេរយើងមិនកើតក៏ខឹងយើងវិញដែរណាដូចគ្នាណាជាពិសេសជេរឲ្យគេលឺអីនេះវាមិនមែនជារឿងអីណាល្អទេវានាំឲ្យបាក់ទឹកចិត្តនាំឲ្យកូនខូចចិត្តអឺសំបីច្បាប់គរុកុសលឥឡូវហ្នឹងក៏វាគេហាមអស់ហើយស្រុកនេះអីគេមិនឲ្យវៃគេមិនឲ្យជេរបចោអីពាក្យសម្ដីធ្ងន់ក៏ហ្នឹងហើយណាម្ដាយពុកក៏ពិតមែនអឺយើងនិយាយពាក្យអរគុណដូចធ្ងន់ណាស្រុកយើងមែនទេ Sorry អីណាសុំទោសអីហ្នឹងគឺអត់ចេះនិយាយដូចមាននេះវាធំតែអញបងអញអឺអាយុច្រើនអញជាគ្រូអញជាម៉ែជាឪហ្នឹងគឺដល់វប្បធម៌ កន្លែងខ្លះយើងគួរសិក្សាពីគេដែរកូនក៏ដែរឧទាហរណ៍ថាកូនហុចអីឲ្យ thank you កូន thank you darling ឃើញទេវារឿងធម្មតាសាមញ្ញណែវាជាការលើកទឹកចិត្តមនុស្សខំធ្វើឲ្យហើយខូចទូរស័ព្ទមកខំធ្វើអីអីបាន work វិញអូ thank you darling អាខ្នងទៀតណាឃើញទេវាមានអស់អីមិនមែនជា spoil មិនមែនរឿងអីទេវាជារឿងគុណគឺគុណយើងកុំចំណាំថាគុណមានតែអញជាម៉ែទេដែលមានគុណកូនអត់មានគុណទេកុំយល់ចឹងណាកុំយល់ចឹងអញជាគ្រូអញត្រូវតែជាអ្នកមានគុណសិស្សមិនមានគុណលើអញ no មិនចឹងទេតាមពិតមានគុណទៅវិញទៅមកតាមានដូចគ្នាគ្រាន់តែយើងអ្នកមានគុណដំបូងហ្នឹងហៅថាបុព្វការីបុព្វការីជនមានន័យថាជនដែលមានឧបការៈមុនតែប៉ុណ្្នឹងតាណាណាដល់ពេលយើងទទួលសេចក្តីល្អពីគេហើយធ្វើបដិការៈបដិការៈណាសេចក្តីល្អតបវិញគុណដូចគ្នាណាណាគុណដូចគ្នាយើងនោះវាជាពាក់តែឲ្យអាណាធ្វើគុណអាហ្នឹងគុណរហូតហើយណាទទួលគុណពីគេធ្វើល្អវិញគេត្រូវជាពាក់គេរហូតមិនអញ្ចឹងទេមិនអញ្ចឹងទេបើមិនអញ្ចឹងណាព្រោះតួគុណហ្នឹងហើយនឹងតួកតញ្ញូហ្នឹងកុសលដូចតែគ្នាមិនក៏មួយចេះតែមានហើយមួយចេះតែពាក់រហូតអញ្ចឹងណាមែនទេនរណាធ្វើនៅនឹងចម្រើនឧទាហរណ៍យើងចិញ្ចឹមកូនដោយធម៌ឬក៏ជួយគេដោយព្រហ្មវិហារដោយសង្ឃៈជាគុណរបស់យើងអយើងនឹករលឹកគុណឃើញគាត់ចាស់គាត់អីយើងចិញ្ចឹមគាត់យើងថែរក្សាគាត់កុំគិតរឿងជាពាក់ពីមុនគិតរឿងសេចក្តីល្អឡើយនេះគុណដូចគ្នាណាគុណដូចគ្នាដូច្នេះពាក្យ thank you ហ្នឹងវាមិនមែនតែបច្ឆាជនដែលទទួលនៅអាការជួយរបស់គេនឹងត្រូវតែនិយាយចំពោះអ្នកឲ្យមុនទេអ្នកធ្វើមុនទេអ្នកដែលពីមុនហ្នឹងក៏ដោយនៅពេលដែលគេធ្វើល្អទៅវិញហ្នឹងក៏នៅតែប្រើពាក្យ thank you បានដូចគ្នាណាត្រូវនិយាយដូចគ្នាកុំធ្ងន់ពាក្យហ្នឹងកុំធ្ងន់ហើយជាសារទៅឪពុកម្ដាយដោយច្រើនកុំមានអាមេនេះធំពេកសរសើរកូនអត់កើតណាសរសើរកូនអត់កើតហើយកណាជាបတ်ពិសោធន៍ខ្លួនឯងពាក្យសរសើររបស់ឪពុកម្ដាយនេះគឺមហាកម្លាំងនឹងមហាកម្លាំងហ្មងថ្នាំពៅហ្មងណាដូចទុរៀនអញ្ចឹងទីហោដូចអើយើងគេឆោតឆោតផងប៉ុន្តែគាត់ចេះចិត្តសាស្ត្របើនិយាយទៅញោមប្រុសកណាគាត់ចេះឧទាហរណ៍យើងវាមិនសូវអាសាអីហ្មងទេប៉ុន្តែភ្ញៀវមកមានកិច្ចអីមានតែប៉ុន្តែអត់បានខ្ញុំទីហៅថាគាត់ជុំគ្នាអីចឹងគេតាមពិតគាត់និយាយចង់ឲ្យកណាលឺណារោជំនួសថាណែឯងត្រូវរៀនកុំដើរលេងក៏អត់និយាយពាក្យហ្នឹងក៏អត់និយាយនៅពេលគាត់មានភ្ញៀវមកអីគេនិយាយអីណាណីគាត់និយាយគេនិយាយដល់កូនរៀនដល់ណាអីនេះចឹងគាត់និយាយគាត់ទាញចូលអូជាកូនខ្ញុំយប់អីមិនដែលដើរលេងទេតែហើយហ្នឹងជួយទុកដាក់ហើយទាញសភៅទាញក្តារមករៀនណាគាត់និយាយគ្នាគាត់នោះប៉ុន្តែចេតនាគាត់នោះឲ្យយើងលឺចាណាដល់យើងលឺអញ្ចឹងមិនបាច់ទៅណាទៀតគឺទាញមករៀនហ្មងឃើញទេជាវិធីសាស្ត្រវិធីសាស្ត្រងាយងាយឃើញទេងាយងាយយើងអត់ចេះលើកទឹកចិត្តពិបាកបដៅដល់ពេលយើងចេះលើកទឹកចិត្តតាំងពីតូចអញ្ចឹងបានដល់ហើយវាคล้ายទៅជាទម្លាប់របស់កណាហ្នឹងសូម្បីតែចេញពីស្រុកទេសទៅរៀនទៅសូត្រឯណាណីខ្ញុំណាអត់ខ្វល់ទេអ្នកណាថាកណាមិនកើតប៉ុន្តែពេលត្រឡប់ទៅវិញហ្នឹងត្រូវតែនាំអីមួយទៅប្រាប់លោកឪពុកនឹងថាយើងចេះអីគេមករៀនហ្នឹងចេះអីគេហ្នឹងខ្លាចថាមករៀនហើយមួយឆ្នាំបាត់អញ្ចឹងទៅអត់តន់ចេះអីណាទៅវិញដូចកាលមករៀនបាលីអញ្ចឹងណាគាត់ថាគាត់អត់ចេះទេប៉ុន្តែសង្ឃឹមថាលោកកូនទៅចេះមិនមែនទៅឲ្យតែបាត់ពីផ្ទះនឹងកុំឲ្យឃើញហ្នឹងអាងតែញោមមើលមិនឃើញណាហ្នឹងជឿថាកូននៅតែស្មោះត្រង់មួយញោមដូចកូននៅមួយញោមចឹងណាពាក្យស្រាលស្រាលប៉ុន្តែ deep នៅក្នុងចិត្តរបស់យើង deep ហ្មងណាហ្នឹងហើយដល់ចឹងទៅដល់តែមានសមិទ្ធផលអីមួយទៅបង្ហាញគាត់ហ្មងណាហ្នឹងទៅវិញកាលរៀនវេយ្យាករណ៍បាលីយើងនៅចិត្តផ្ទះទេអាហ្នឹងមិនអីទេដល់ពេលមកឆ្ងាយយើងរៀនចេះប្រែចេះអីចឹងទៅគឺត្រូវទៅបង្ហាញគាត់ថាចេះអីព្រោះគាត់អត់ដឹងយើងរៀនអីទេណាដល់ហើយយើងវាមានចិត្តទៅបង្ហាញគាត់ឲ្យគាត់ដឹងអញ្ចឹងដាក់ប្រយោគបាលីមកប្រែឲ្យគាត់ញាតិញោមអានេះគឺប្រែចេះចេះចេះអូចេះមែន បានប្រហែលឆ្នាំក្រោយទៅរៀនបានអង់គ្លេសចេះអានទៅអានឲ្យគាត់មើលទៀតអញ្ចឹងវាឆ្នាំពៅខ្លាំងណាអាការលើកទឹកចិត្តហ្នឹងសំខាន់ណាហ្នឹងហើយគ្នាដូច្នេះដៅកូនកុំឲ្យបែកគ្នាត្រូវកុំឲ្យបែកគ្នាមិនគាត់សួរថាបដៅកូនយ៉ាងម៉េចកុំឲ្យកូនវាបែកគ្នាចំណែនគ្នាហ្នឹងហើយរឿងបែកគ្នាដូចអាត្មាថាហ្នឹងមនុស្សមានកលេសទោះបីល្អប៉ុណ្ណាក៏ដោយជាចំណែនគ្នាបទជននេះអត់ឲ្យចំណែនមិនបានគាត់ថាយើងធ្វើឲ្យអស់ពីស្អីដែលយើងមានណាបទពិសោធន៍ល្អល្អអញ្ចឹងខ្លាយជាឪពុកម្ដាយរបស់គេហ្នឹងអាចស្ដាប់បទពិសោធន៍ចាស់ចាស់ណាដែលគាត់ធ្លាប់មានកូនអីចឹងយើងមិនសូវដឹងទេមែនតើរឿងកូនរឿងអីហ្នឹងទ្រឹស្ដីចឹងហើយប៉ុន្តែគាត់ថាការអនុវត្តផ្ទាល់ណាសួរចាស់ចាស់ដែលគាត់ជោគជ័យក្នុងការអប់រំកូននឹងល្អហើយវិធីសាស្ត្រអត់ដូចគ្នាក្នុងគ្រួសារអត់ដូចគ្នាទេប្រទេសផ្សេងគ្នាប្រទេសក៏ផ្សេងគ្នាចំណន់ក៏ផ្សេងគ្នាប៉ុន្តែបើយើងបានសួរគេច្រើនល្អណាគេអប់រំកូនមិនម៉េចអីមិនចឹងយើងបានបទពិសោធន៍ប៉ុន្តែសម័យនេះអាត្មាថាគួរកាត់បន្ថយការស្ដីបន្ទោសណាហើយចេះលើកទឹកចិត្តដូចខ្ញុំកណាហេតុអីបានមិនដែលមានចិត្តគុំគួនបងប្អូនខ្លួនឯងកណាសំណោះសំដីលោកឪពុកកាលគាត់នៅផឹកនៅសវឹងហើយគាត់និយាយរឿយរឿយអ្នកខ្លះគេសវឹងគួរឲ្យស្អប់តែញោមប្រុសកណាសវឹងគួរឲ្យស្រឡាញ់គាត់អត់ដើរញ៉ៃញ៉ៃអាឡឹងអាឡែហើយតែពេលគាត់ហូបហើយភ្ញៀវទៅអស់គាត់ហៅកណាទៅដេកមួយគាត់គាត់និយាយតិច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 រហូតដល់គាត់សម្រានលក់បាត់ទៅសឹងថាពេលសវឹងគាត់និយាយបរោះជាអាធម្មតាទៀតហើយគាត់លើកប្រៀបធៀបដូចគ្រួសារណាខ្លះឆ្លោះគ្នាបែកគ្នាកាប់គ្នាអីអីចឹងដល់ហើយគាត់មិនហៅជាទោសរបស់គេទេប៉ុន្តែគាត់ឲ្យមើលគំរូនោះមិនល្អតែគាត់ប្រាប់ចឹងហើយម្យ៉ាងទៀតឪខំចិញ្ចឹមកូននេះអត់មានចង់បានអីពីកូនទេគឺចង់ឲ្យតកូនចេះរួបរួមគ្នាហើយទោះបីឪងាប់ទៅអានឹងគាត់និយាយតាមការយល់របស់គាត់ទេណាទោះបីឪងាប់ទៅឲ្យតែដឹងកូនចេះស្រឡាញ់គ្នាចេះជួយយកអាសាគ្នាព្រលឹងឪសប្បាយចិត្តអញ្ចឹងពាក្យហ្នឹងទោះបីព្រលឹងមិនដឹងទេប៉ុន្តែវាឌីបចូលក្នុងហ្នឹងដកជាប់មានន័យថាយើង take care បងប្អូនហ្នឹងមានន័យថាយើងបានបំពេញទឹកចិត្តរបស់គាត់បំណងរបស់គាត់ហ្នឹងហើយអញ្ចឹងកលឹះបន្តិចបន្តិចមិនបាច់បដៅច្រើនឃើញទេហើយគាត់ចេះមើលនិស័យដែរដូចពេលល្ងាចអីអីចឹងអ្នកខ្លះអត់ចេះលេងមួយបងប្អូនខ្លួនឯងទេកាលណានៅពីក្មេងមុនបួសនោះពលជាធម្មតាកាលនោះអត់មានទូទស្សន៍ច្រើនអត់មានអីទេគេច្រើនទៅរត់លេងភូមិជុំគ្នាភូមិធំហើយភូមិខ្ញុំណាវាដាច់ពីគេហើយគាត់និយាយកណ្ដឹងជាកូនខ្ញុំមិនដែលចេះទៅដើរលេងណាទេចង់សប្បាយដឹកដៃតែបងប្អូនលេងចិត្តចិត្តផ្ទះដល់ចឹងទៅឯងវាអត់ទៅណាមែនហ្នឹងឲ្យទៅយប់មុននឹងនេះណាប្រលប់ហ្នឹងលេងជាមួយបងប្អូនទូចទូចហ្នឹងហើយប៉ិនកណ្ណាគេដើរលេងអា level របស់គេហ្នឹងអស់ហើយហើយដល់យើងបានពីអញ្ចឹងមកចូលតិចតិចនាំទៅបងប្អូនលេងអញ្ចឹងទៅហើយដល់គាត់ឃើញអញ្ចឹងគាត់ថាកណាហ្នឹងគួរឲ្យទុកចិត្តបានថ្ងៃក្រោយមើលបងប្អូនបានគាត់ឃើញអញ្ចឹងគាត់ចេះមើលអញ្ចឹងទៀតណាហ្នឹងហើយព្រោះខ្លះតែធំតិចគេដល់ថាពេញកន្លោះគេដើរមួយកន្លោះគ្នាគេដែរហើយយើងដល់បានពីអញ្ចឹងយើងអត់ចោលបងប្អូនទៅប៉ុនអ្នកណាហ្នឹងហ្នឹងទៅប៉ុនអ្នកណាអីណាហ្នឹងនាំបងប្អូនទៅហ្នឹងសម័យហ្នឹងមានគេធ្វើបាបចឹងដែរត្រូវសំខាន់មានបងប្អូនបង្កើតអីគ្នាអ្នកចិត្តខាងសត្រូវបៀតបៀនចង់បៀតបៀនគេញើតចឹងត្រូវយើងមានក្រុមរបស់យើងណាកន្លែងសំខាន់បងប្អូនត្រូវកលឹះវាខុសៗគ្នានេះគ្រាន់តែចែករំលែកថាគួរកាត់បន្ថយអាការបន្ទោសអានេះលើកអានេះដាក់អានេះចឹងណាណានឹងវាចាត់ទុកថាហួសសម័យហ្នឹងគឺហើយព្យាយាមយល់ពីកូនមុននឹងយើងថាយ៉ាងម៉េចមើលនិស័យរបស់កូនដូចពុទ្ធចឹងមុននឹងនិយាយព្រះអង្គមើលនិស័យណាប៉ុន្តែត្រូវតែត្រៀមដែរថាបើយើងប្រឹងប្រែងអស់ហើយយើងធ្វើអស់ក្បាច់ក្បោរបស់យើងយើងសួរគេសួរឯងហើយយើងណែនាំនឹងប្រយ៉ែប្រយល់នឹងក៏បើអស់ក្បាច់ហើយកូននៅតែអញ្ចឹងទៀតញ៉ែទទួលវាទៅព្រោះមនុស្សក្នុងលោកនេះព្រះ ក៏ព្រះអង្គជួយមិនបានអស់ដែរ ណា អានឹងមានតែអញ្ចឹងហើយថាធ្វើម៉េចកុំឲ្យចំណែននោះគ្មានទេបទជនគឺចំណែនហ្នឹងហើយបានហៅបទជនទៅឈប់ចំណែនបានហៅរិទ្ធបុគ្គល ណា តែចំណែនតិចចំណែនច្រើនខ្ញុំណានឹកឃើញពួកខ្ញុំណាមិនសូវបានរស់នៅជាមួយបងប្អូនទេបើអនុស្សាវរីយ៍ជាមួយបងធំបងប្រុសធំណា ណា គឺអាវប្បធម៌បែបហ្នឹងមានគាត់បដោះអញ្ចឹង ណា ដូចបានអីមកហូបអញ្ចឹងគឺគាត់បរៀនឲ្យចេះចែកគ្នា ណាណាណា ដល់ចែកគ្នាទីហោថារបស់តិច តិច ខ្ញុំចាំរឿងអញ្ចឹងអញ្ចឹងអីក៏ដោយបានមកចែកគ្នាហ្នឹងព្រោះរបស់វាមិនមែនស៊ីដល់សល់ទេគឺរបស់ហូបមានកម្រិតវាអត់ឆ្អែតទេប៉ុន្តែបានមកស្រន់អញ្ចឹង ណា តែអញ្ចឹងយើងចែកជាពីរចំណែកហើយអ្នកមេចំណែកហ្នឹងមិនដែលគេងចំណេញយកអាច្រើនទេ ណា ហ្នឹងហើយឧទាហរណ៍ពីរចំណែកអញ្ចឹងទៅយកខាងណាចែកអញ្ចឹងហើយអ្នករើសជាទូទៅគឺរើសយកអាតិច ណា កណាអ្នករើសឬក៏គាត់អ្នករើសគាត់រើសក៏យកអាតិចកណារើសក៏យកអាតិច ណាបណ្ដុះគុណធម៌ ហ្នឹងហើយគឺគឺនៅពេលដែលយើងមានជំរើសហ្នឹងគឺជ្រើសរើសអាតិចសុខចិត្តឲ្យម្នាក់ទៀតបានច្រើន ណាវប្បធម៌ចែក ហ្នឹងហើយ អញ្ចឹងមែនណានឹកឃើញ ហ្នឹងហើយអញ្ចឹង និយាយរឿងហ្នឹងនឹកឃើញ ខ្ញុំណាមិនដឹងថាគាត់បណ្ដោះពីអង្កលធ្វើឲ្យយើងចេះអញ្ចឹង អឺតាំងពីយើងដឹងក្តីឡើងគាត់បង្រៀនអញ្ចឹងហ្មងពុកខ្ញុំកណាហ្នឹងគាត់បង្រៀនពេលហូបបាយហូបអីជុំគ្នាអីអញ្ចឹងគាត់តែប្រាប់បងគាត់បង្រៀនថាណែគាត់លើកទឹកចិត្តអញ្ចឹងថាឲ្យប្អូនប្អូននៅក្មេងចេះមួយចុះពីរណាឃ្លានអីចឹងទៅម្ល៉េះហើយរបស់ហ្នឹងយើងឃ្លានដែរប៉ុន្តែដូចតើឪពុកហ៎អញ្ចឹងឪពុកហ្នឹងទៅសើយើងមុខបងប្អូនហ្នឹងឯងណាដូចថាពាក្យទៅសើហ្នឹងយើងឆ្ងាញ់ជាងរបស់នោះហ្នឹងហើយជាដើមអញ្ចឹងទៅហ្នឹង រឿងហ្នឹងសំខាន់ពាក្យសម្ដី ណា ចឹងហើយបានជាការបដោះរបស់គាត់អញ្ចឹងហើយបានសាច់និយាយរួមទៅបងប្អូនខ្ញុំណាទោះបីវាមិនល្អគ្រប់ដប់ទេមិនសូវល្អអីចឹងដែរប៉ុន្តែការចំណែនគេមរតកអត់មានទេអត់មានហ្មង ណាកណា ណាដូចនេះដូចអាចារ្យធីអីហ្នឹងថ្ងៃមុនឆ្នាំមុនញោមមកញោមប្រកាសដីណាឲ្យមកកណាត់ទៅនេះទៅនោះលោកប្រកាសអត់យកអស់ហើយហើយក៏មិនមែនថោកហ្មងទេដីឥឡូវលក់ទៅវាគ្រាន់បើដែរតាប៉ុន្តែឥឡូវហ្នឹងនៅក្នុងបញ្ជីកណាអ្នកមេចំណែកទាំងអស់ប៉ុន្តែគ្រប់គ្នាហ្នឹងមានណាទៅទៀមទីអីមួយឥឡូវហ្នឹង ណា មិនដឹងកាលគេយក ហ្នឹងហើយអឺ ព្រោះវាតតគ្នាដែរដូចចំណែកក៏មានដែរចំណែកកណាពីមុនប៉ុន្តែតាំងពីនោះមកហើយដីហ្នឹងកាប់ខ្លួនឯងទៀតដោយកាប់ស្គៀកាប់អាដេញដើមអាស្បូវដើមចាញដើមអីពីអ្នកបងធំអញ្ចឹងគាត់កណាឃើញញោមបាក់ពេកអះញោមលក់ទិញម៉ូតូជិះឃើញគាត់បាក់ធាក់កង់ពេកណាណាចំណែកហ្នឹងឲ្យញោមលក់ទិញម៉ូតូជិះបាត់ហើយក ណាហានឹងជាការបណ្ដោះ ហើយដល់ពេលខ្ញុំណាឃើញឪពុកម្ដាយដែលច្រើនគាត់គិតខុសគាត់ខំរលុយឲ្យបានច្រើនគាត់គិតថាកូនគាត់អាចមានសុភមង្គលដោយសារទ្រព្យ ណា ខ្ញុំណាជួបច្រើនមែនតែនជួបខ្ញុំណាទឹកភ្នែកដោយសារកូនសលឹងតែរឿងគេមរតកហ្នឹងហ្មង ណា ព្រោះគាត់ឲ្យកូនគាត់បានសុខដោយសារទ្រព្យដោយសារកូននេះបង្ហាញបង្ហាញឲ្យកូនសង្ឃឹមថាអានេះកូននេះអានេះកូននេះ ណា អញ្ចឹងបានយើងបែរមកមើលមាគារបស់ពពុទ្ធវិញថាធម្មទានឈ្នះអស់ទានទាំងពួង ណា អញ្ចឹងការចិញ្ចឹមកូនត្រូវឲ្យកូនមានគំនិតត្រូវអត់មានពីណាមកចង់ទៀមទាគេអកទេមនុស្សខំបៀលខ្លួនឯង ណាបៀលខ្លួនឯង អានោះគឺជាការជួយឲ្យជួយឲ្យចងចាំជួយអា spiritual ខ្លាំងណា ជួយតកូនចា ហ្នឹងហើយជួយធ្វើឲ្យខ្ញុំណែមកជីវិតដែលរស់នៅជាមួយឪពុកម្ដាយនេះអត់ដែលមានអា disappointed ថាអូអញកើតមកក្រពិបាកអីចេះចុះអត់ដែលមានអាលីងអាហ្នឹង ណា ប្រៀបមួយគេគេវាមានទ្រព្យសម្បត្តិមែនប៉ុន្តែអាផ្លូវចិត្តរបស់យើងគាត់អត់ធ្វើឲ្យយើង feel ថា ណា មិនបានយើងមកកើតកូនគាត់អីចឹងហើយជាតិក្រោយសុំឲ្យជួបអីចេះចុះអត់ទេមានតែធ្លាប់ប្រាថ្នាថា next life I will be his son again, I would like to be his son again មានតែចឹងចង់កើតជាកូនគាត់ទៀតតាំងពីក្មេងមកអញ្ចឹង ណា ហ្នឹងហេតុអីបានផ្ទះយើងអត់ល្អយើងអត់មានឡានជិះយើងអត់មានដុល្លារអត់មានធនាគារ ណា ហ្នឹងគ្មានលុយទិញអីតាមចិត្តមិនក៏ក៏បានអាភាពកក់ក្ដៅហ្នឹងរហូតដល់ឥឡូវនេះវាសឹងមកជីវិតទៅហើយវាមិនអាចបំភ្លេចបាន កណា លុយចាយអស់ប៉ុន្តែសេចក្តីល្អនេះអត់ បានចាយមិនអស់ទេ ហ្នឹងហើយ ហ្នឹងហើយខ្ញុំណានៅឃើញញោមប្រុសដែរគាត់គាត់មានពាក្យមួយឃ្លាមុននឹងខ្ញុំណាចេញទៅរៀនស្រុកឥណ្ឌាកាលហ្នឹងដូចថាចិត្តចង់ទៅរៀនប៉ុន្តែចង់សាកចិត្តគាត់ដូចថាតើគាត់ដាក់ចិត្តឲ្យយើងទៅអត់ហើយដល់ទៅសួរគាត់ថាអាត្មា ចង់លាចាក់សិក្ខាបទហ្នឹងមើលទៅញោមពិបាកពេកហើយចង់មកជួយសម្រាលកិច្ចការងារអីក្នុងផ្ទះអញ្ចឹងក្នុងសុខទុក្ខរបស់គាត់តែនៅចង់រៀនហើយគាត់ថាអត់ទេគាត់ចាស់ហើយគាត់មុខទៅមុខហើយមិនថយក្រោយអីមកទៀតទេស្លាប់នឹងមានប្រកបចំពោះគាត់ឡើយអ្វីដែលគាត់អាចធ្វើបានពេលហ្នឹងគឺគាត់ឲ្យយើងខំរៀនហើយគាត់បណ្ដុះហើយគំនិតរបស់យើងមួយថាទ្រព្យរបស់ដែលគាត់មានទាំងអស់ហ្នឹងអត់អាចជាទីពឹងរបស់យើងទេគាត់អត់មានអីឲ្យសោះតែម្ដងក្នុងសម្បត្តិទាំងអស់ហ្នឹងមើលទៅវាអត់ឃើញថាប្រសើរជាងវិជ្ជាហ្នឹងទេដូច្នេះគាត់ខ្ញុំណាមិនដឹងថាគាត់មានទ្រព្យប្រមាណទុកឲ្យឬមិនទុកឲ្យប៉ុន្តែចំណែកនៃទ្រព្យរបស់ហ្នឹងជាទ្រព្យមានវិញ្ញាណក្តីអត់វិញ្ញាណក្តីវាមានថាប្រកាសជាបានកូនគ្រប់គ្នាប៉ុន្តែតាមលំដាប់តិចច្រើនច្បងតកូរៀមច្បងអញ្ចឹងទៅតែដល់ខ្ញុំកណាវាអត់បានគិតថាទៅដើម្បីបំរើគាត់ឲ្យបានទ្រព្យនោះអត់ដែលគិតទៅទេគ្រាន់តែយើងនឹកឃើញថាចង់ឲ្យគាត់បានបំរើគាត់ដោយល្អក្នុងពេលដែលគាត់ចាស់ទៅនឹងហើយគាត់បដិសេធគាត់ថាអត់ទេគាត់ត្រូវទៅចាស់ត្រូវទៅស្លាប់ហើយប៉ុន្តែរឿងដែលគាត់បារម្ភគាត់គិតថាបើយើងអត់មានវិជ្ជាគឺគាត់នឹងមានកំហុសឆ្គងដែលអត់បានប្រាប់ជើងឲ្យរៀនសូត្រអីបន្តដោយលើកទឹកចិត្តអីអញ្ចឹងបានគាត់មានប្រសាសន៍ថាមានតែវិជ្ជាទេដែលឲ្យកូននឹងភ្លឺស្វាងហើយមានទីពឹងនៃខ្លួនឯងបានអញ្ចឹងទៅរៀនទៅចង់ទៅរៀនណាក៏ទៅទៅខ្ញុំមិនណាចង់ទៅឥណ្ឌាមែនទែនដល់ពេលបានប៉ុណ្ណឹងបានឱកាសថាទៅរៀន5ឆ្នាំថា5ឆ្នាំនោះយកសញ្ញាបត្រ2ឲ្យគាត់ឲ្យបានហើយក៏ធ្វើដំណើរទៅអត់មានប្រាក់ផងទេបងគ្រូគេឲ្យប្រាក់ពីនេះពីនោះមកបច្ច័យ4ហ្នឹងក៏ធ្វើបុណ្យឲ្យគាត់អស់ទៅនឹកថាកែងទៅយូរទៅគាត់ចាស់ជរាស្លាប់អីទៅយើងអត់ទាំងបានបំពេញកិច្ចការងារដែលគាត់ផ្ដាំផ្ញើថាពុកអត់មានទ្រព្យអីឲ្យកូនក្រៅអំពីពាក្យមួយឃ្លាថាចូលកូនខំរៀនព្រោះមានចំណេះគឺមានអ្វីៗគ្រប់យ៉ាងអនាគតភ្លឺស្វាងព្រោះចំណេះអញ្ចឹងមានចំណេះទេតែទីពឹងរបស់កូនពុកមិនមែនជាទីពឹងរបស់កូនទៀតទេហើយទ្រព្យរបស់ដែលពុកមានគឺដូចជាមិនមានសម្រាប់កូនទេអញ្ចឹងចំណេះហ្នឹងឯងគឺត្រូវពឹងជីវិតលើចំណេះហ្នឹងឯងបាននឹកឃើញថាដូចគ្រប់គ្រាន់ហើយប៉ុណ្ណឹងតាំងពីរៀនអនុវិទ្យាល័យមកអត់ដែលទៅទាប្រាក់គាត់ទៅរៀនទេព្រោះដូចថារៀនមានលុយអត់លុយពិបាកចង្ហាន់ឲ្យវ័នចូលមកក៏តាំងចិត្តថាអត់មានអីត្រូវទាពីគាត់ក៏សូម្បីតែទ្រព្យដែលគិតថាបងបងការហើយមានទ្រព្យមានសម្បត្តិយើងអត់ expect ទេពីព្រោះអ្វីដែលគាត់ឲ្យយើងនោះវាល្អពេកហើយវាល្អពេកទៅវាក្រៃលែងពិសេសជាងអីទៅទៀតព្រោះដែលបានមកជាកូនរបស់គាត់អញ្ចឹងយើងនឹកឃើញអនុស្សាវរីយ៍ក៏ពីក្មេងមកយ៉ាងម៉េចយ៉ាងម៉េចគាត់ថាចង់ចាំទាំងអស់ពិសេសគឺការចែករំលែកនឹងឯងហើយបងបងខ្ញុំណាពៅគេហាម្ដាយស្លាប់ទៅនៅតូចហ្នឹងគឺថាបងបងទោះបីជារបស់ហ្នឹងអឺតិចអីឬច្រើនអីគឺគាត់តែងឲ្យចំណែកយើងច្រើនជាងគេណាដែលយើងនឹកឃើញបងបងហ្នឹងមកអំពីអឺនៅក្មេងមានរបស់អីហូបរបស់អីប្រើគាត់តែងតែឲ្យយើងអត្ថភាពព្រោះថាយើងពៅគេកំសត់ជាងគេអីដោយប្រការម្ដាយស្លាប់ចោលពីក្មេងអីចឹងទៅទាំងអស់ហ្នឹងពុកគាត់ផ្ដាំគាត់ប្រាប់ថាអត់អាចធ្វើបាបប្អូនពៅនឹងបានទេណាដោយប្រការយ៉ាងនេះយ៉ាងនេះទៅហើយបងបងគាត់យល់ទៅយើងបានមកបួសអីយល់ទៅទៀតអានេះគុណធម៌ហ្នឹងមិនមែនមកដោះក្នុងពេលបួសទេដោះតាំងពីមុនបួសមកព្រោះអនុស្សាវរីយ៍ដែលគាត់បដោះមកហ្នឹងតាំងពីយើងនៅគេងជាមួយគាត់គាត់តែងតែបដែបដៅរឿយរឿយសូត្រនេះសូត្រនោះអីឲ្យយើងដឹងអញ្ចឹងហើយបានជាមកដល់ពេលដែលដឹងក្តីរៀនសូត្របានប៉ុណ្ណឹងថាអត់មានអ្វីដែលក្រៅអំពីការបណ្ដុះគុណធម៌ពីក្មេងទៅទេអញ្ចឹងហើយបានជាអរិយាបថល្អអាកប្បកិរិយាបថល្អនោះគឺអត្តសញ្ញាណរបស់មនុស្សគឺបង្ហាញថាមនុស្សនឹងល្អមិនល្អវានៅលើអាកប្បកិរិយារួមទាំងគុណធម៌នឹងផងអញ្ចឹងវាបានមកពីណាបានពីឪពុកម្ដាយជាគ្រូដើមហ្នឹងហើយដូច្នេះកូនចៅដែលបានល្អហ្នឹងមិនមែនបន្ទោសអ្នកណាហើយក៏មិនមែនយើងសុំថាធ្វើម៉េចបានព្រះអង្គគ្រូជួយតាមពិតរឿងរឿងម្ដាយឪពុកណាទៅធ្វើជាពុំជាគំរូបែបណា ត្រូវក្នុងសេចក្តីហ្នឹងដូចជាថាមានបញ្ហាហ្នឹងច្រើនក្នុងសង្គមហ្នឹងតែយើងឃើញប្រទេសគេរីកចម្រើន ដូចនៅជប៉ុនដូចនៅប្រទេសអរិយធម៌ខ្ពង់ខ្ពស់គេអត់សូវមានបញ្ហានឹងអីទេទោះបីជាថាធំទៅគេមិនសូវបានប្រស្រ័យដូចវប្បធម៌យើងអីមែនតែហើយណាស់ក៏នៅមានពេលវេលាជួបជុំគ្នាតាមកាលអីចឹងដែរមិនឲ្យកូនចៅបែកបាក់គ្នាព្រោះទ្រព្យព្រោះសម្បត្តិអីទៅទេដូចនៅស្រុកអូស្ត្រាលីនេះធំ18ឡើងគេហើយណាអត់មានពុកម្ដាយណាត្រៀមទ្រព្យត្រៀមគោក្របីផ្ទះសម្បែងអីណាស់ណាអីទៅទេមែនតើទៅប្រឈមមុខនឹងមុខ